មិនតែបច្ចុប្បន្ននេះទេសំបីតែក្នុងកាលកន្លងទៅហើយហ្នឹងរាប់ពាន់ឆ្នាំមុននេះដោះរាប់ម៉ឺនឆ្នាំមុននោះកាលដែលព្រះបរមពុរិស័ទនៃយើងកើតជាកងោកមាសនោះណាមោរៈជាដកណាណាមោរៈបរិតមោរៈជាដកហ្នឹងកើតជាកងោកមាសអាយុវែងទៅណាអាយុរាប់រយឆ្នាំល្បីតគ្នាមកហ្នឹងខណ្ឌណាបានស៊ីសាច់កងោកមាសហ្នឹងនឹងទៅជាជីវិតអមតៈណាដល់ល្បីអញ្ចឹងមនុស្សជឿណាស្ដាច់ក្រោយមកហ្នឹងចាប់គេឲ្យទៅចាប់កងោកហ្នឹងចាប់មិនបានព្រោះកងោកហ្នឹងមានស្មារតីណាមានមុនសម្រាប់ការពារខ្លួនផងហើយមានសតិស្មារតីមិនចាញ់កលព្រៀនទេចាប់មិនបានរាប់រយឆ្នាំព្រៀនទៅងប់តគ្នាចាប់អត់បានដល់ចំណេរកាលក្រោយមកមានព្រៀនម្នាក់ឆ្លាតណាស្រាប់តែយកកងោកញីយកទៅធ្វើធ្នាក់ទៅណាឈ្មោះនោះវាយ៉ាប់ត្រឹមញីហ្នឹងហ្មងណាសពដងចេញទៅណាសិតតែរាយមុនឲ្យបន្តទៅឲ្យដើរប្រយ័ត្នប្រយែងមើលមុខមើលក្រោយអត់មានប្រហែសទេណាហើយដល់ទៅលើកហ្នឹងព្រាននឹងដាក់កងោកញីក្នុងត្រង់ណានឹងត្រង់នឹងធំល្មមហើយដាក់អន្ទាក់នៅជុំវិញដេញត្រង់កងោកញីហ្នឹងហើយកងោកញីហ្នឹងហាត់ស្រែកហាត់ល្ងាវហ្នឹងឲ្យពីរោះគ្រាន់តែព្រឹកថ្ងៃមួយនៅចិត្តលំនៅរបស់កងោកឈ្មោលហ្នឹងកងោកញីល្ងាវឆ្វេងស្រាប់តែនៅស្លុតចិត្តហ្មងទៅណាស្លុតចិត្តផ្លិចរាយមុនផ្លិចការពារខ្លួនមករំងនាងនៅឯណានាងនៅឯណាអញ្ចឹងមកហ្មងកងោកឈ្មោលហ្នឹងមកហ្មងដល់ទៅមកវាអត់បាននឹកឃើញថាមានអន្ទាក់ហ្នឹងឯងចូលមកជាប់លុកគេទៅហ្នឹងឯងប៉ិនកងោកហ្នឹងកងោកហ្នឹងនរណាគេអតីតជាតិរបស់ព្រះសម្មាសម្ពុទ្ធយើងហ្នឹងណាកងោកហ្នឹងហើយតែពោធិសត្វហ្នឹងគឺការដែលព្រះសម្មាសម្ពុទ្ធយើងនៅសន្សំបារមីធ្លាប់ការជាសត្វកងោកហ្នឹងដល់ទៅយកមកដល់ព្រះមរិយវាំងចេះនិយាយដល់កងោកបានចរចាជាមួយព្រះរាជាសួរព្រះរាជាថាហេតុអីបានជាចាប់ខ្ញុំមកចំណាយអ្នកទៅចាប់នឹងអស់ជាច្រើនកាលពេលវេលានឹងដើម្បីអ្វីបានព្រះរាជាថាយើងឮថាអ្នកណាបានស៊ីសាច់កងោកឯងនឹងនឹងទៅជីវិតអមតៈនឹងคลายទៅជាជីវិតអមតៈកងោកថាចឹងមែនណាមែនឮគេនិយាយចឹងណាអើបើអញ្ចឹងក៏អញ្ចឹងទៅចុះក៏ប៉ុន្តែអសុំសួរព្រះមហាបពិតថាចុះមហាបពិតឮគេនិយាយមកស្រាប់តែជឿអញ្ចឹងហើយថាស៊ីសាច់ខ្ញុំព្រះអង្គទៅคลายទៅជាជីវិតអមតៈចុះខ្ញុំសួរថាចុះបន្ទាប់ពីបរិជាស៊ីខ្ញុំព្រះអង្គនេះសោយខ្ញុំព្រះអង្គតើខ្ញុំព្រះអង្គនេះងាប់ឬក៏មិនងាប់អើតែយើងកាប់តែឯងស៊ីឯងណែឯងងាប់ហើយបើខ្ញុំម្ចាស់ជាម្ចាស់សាច់ងាប់ទៅហើយធ្វើម៉េចឲ្យព្រះអង្គឯងស៊ីសាច់ខ្ញុំព្រះអង្គនឹងវាទៅជាលែងងាប់ណាបើម្ចាស់ខ្លួននេះវាងាប់ទៅហើយធ្វើម៉េចឲ្យអ្នកស៊ីសាច់
ខ្លួននឹងទៅជាជីវិតអមតៈកើតមែនទេណាដូចពីក្មេងអាធ្លាប់មើលរឿងអ៊ូខុងនឹងអាមុននឹងបួសកាលនឹងកាត់ចំណងដៃបងអ៊ូខុងមកជាប់មកយប់ទល់ភ្លឺមើលផ្ដាច់ព្រាត់ឃើញតែបីសាច់ចង់ទៅស៊ីសាច់ທາງជែងនឹងអាឲ្យទៅស៊ីសាច់ທາງជែងហើយជីវិតអមតៈនៅចេះគិតឲ្យភ្លឺទេបើស៊ីសាច់ທາງជែងທາງជែងងាប់ដែរហ្នឹងឯងស៊ីសាច់មិនងាប់ហ្មងនឹងអាចេះគិតលេងមកមើលរឿងព្រះអង្គនិយាយចឹងដែរណាបើម្ចាស់សាច់នឹងងាប់ទៅហើយរឿងអីអ្នកស៊ីមិនងាប់មែនទេវាសងណាស់តែម្ចាស់សាច់នឹងវាតាន់ស្រាប់វាមិនងាប់ខ្លួនឯងឯណោះបើមិនតាន់មិនងាប់អានឹងគេស៊ីលេងកើតទៀតឯណោះណាថាប៉ណ្ដឹងមកពរាជាមានស្មារតីណាមានស្មារតីអឺចឹងមែនខ្ញុំវាមិនបានដឹងវាមិនបានគិតណាចេះតែជឿគេចឹងទៅបានកងោកនឹងទូនមានឲ្យកាន់សិល5ហើយឲ្យតាំងនៅក្នុងទស្សពិតរាជធម៌រឿងហ្នឹងរឿងអីដែររឿងដែលមិនបានស្ដាប់ត្រូវវាឮតែពាក្យរបស់មនុស្សភ្ញាក់ផ្អើលឮតែពាក្យរបស់មនុស្សមិនមានសធាពិតប្រកបហ្នឹងឥឡូវឲ្យស្វែងរកនៅណាយណីហ្នឹងក៏ចេះតែស្វែងរកខាតពេលវេលាអស់ណាមួយជីវិតហ្នឹងណាដូច្នេះផ្លូវត្រូវហ្នឹងវាអត់មាននៅណាទេអត់មាននៅណាទេនៅតែក្នុងជីវិតរបស់យើងហ្នឹងគ្រាន់តែថាយើងមិនបានស្ដាប់ព្រះសម្មាសម្ពុទ្ធយើងរកវាអត់ឃើញដល់ទៅរកឃើញនៅនឹងចោះនៅនឹងនៅណានៅកន្លែងលើកន្លែងឃើញហ្នឹងកន្លែងដឹងក្លិនកន្លែងដឹងរសកន្លែងដឹងផោតថាពៈកន្លែងដឹងធម្មារម្មណ៍ហ្នឹងគ្រប់អរិយាបទហ្នឹងសង្កេតមើលខ្លួនឯងហ្នឹងណាអត់មានសម្លឹងអ្នកដតីជាសំខាន់ទេណាអ្នកប្រតិបត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងដូចជាបង្ហាត់អ្នកដតីវាស្រួលទេអាបង្ហាត់ខ្លួនឯងចិត្តខ្លួនឯងកុំឲ្យខឹងកុំឲ្យក្រោធនេះគឺជារឿងលំបាកណាតន្តោតន្តចិត្តតាំងតន្តាំងសុខាវហង្សការទូនមានចិត្តនាំមកនូវសេចក្តីសុខពិខមកអង្គកាលដែលនៅជាក្រហោះលោកជាមតម្រៃជាអ្នកបង្ហាត់ជាអ្នកបង្ហាត់តម្រៃដល់ទៅលោកមកបួសពេលមួយនោះឃើញគេតម្ហាបង្ហាត់តម្រៃវាមិនងាយស្ដាប់តម្រៃហ្នឹងបង្ហាត់មិនងាយបានលោកក៏ធ្លាប់ចេះស្រាប់ទៅប្រាប់គេណែត្រូវធ្វើអញ្ចេះត្រូវលើកកង្វេហ្នឹងអញ្ចេះឮតំណឹងដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យទៅហៅមកភ្លាមដែរមកហៅមកក្រាបទូលព្រះអង្គសួរថាលឺអ្នកឯងទៅជួយបង្ហាត់តម្រៃអញ្ចឹងមែនណាកណ្ណាព្រះអង្គជួយបង្ហាត់គេឃើញទៅវាទៅភ្នែកពេកបានព្រះអង្គថានឹងមិនមែនការងាររបស់អ្នកឯងទេវិខណាមិនមែនការងាររបស់អ្នកឯងអានឹងជាការងាររបស់កុហកទេតាការងាររបស់វិខគឺបង្ហាត់ចិត្តឯនេះទេណាការងាររបស់វិខមិនបង្ហាត់តម្រៃមិនបង្ហាត់ឆ្កែមិនបង្ហាត់មន់មិនបង្ហាត់ស្អីស្អីនោះទេនឹងមិនការងារយើងឯងការងាររបស់វិខយើងនឹងគឺបង្ហាត់ចិត្តលោកមិនដែលបានគិតអញ្ចឹងភ្ញាក់បង្ហាត់តម្រៃវាមើលឃើញដល់មកបង្ហាត់ចិត្តវាមើលអត់ឃើញ
មិនដឹងចាប់ពីតណាទៅតណីណាវាផ្លិចខ្លួនអញ្ចឹងដែរណាលើយើងវាច្រើនតែផ្លិចមើលតែរបស់ខាងក្រៅតែផ្លិចមើលខាងក្នុងអញ្ចឹងដើម្បីឲ្យចូលទៅដល់ការឃើញខ្លួនឯងគឺត្រូវអាស្រ័យព្រះបរិយត្តិធម៌គឺធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងដែលដឹកនាំឲ្យចម្រើនភ្នែកបញ្ញាមើលចិត្តមើលកំណត់របស់យើងទៅកាលណាយើងចាប់ចិត្តចាប់កំណត់របស់យើងឲ្យទៅក្នុងអំណាចរបស់យើងហើយយើងនឹងមិនសោយសោកចំពោះរឿងដែលមិនគួរសោយសោកទេណាហ្នឹងហើយជាបន្តបន្តទៅសូមរតនានិមន្តព្រះអង្គគ្រូចារ្យអធិការមានពធុទេសនាស្វាគមន៍ញាតិញោមបន្តពីល្ងាចទៀតពីល្ងាចមានសន្ទរកថាហ្នឹងក៏វិរោះហើយប៉ុន្តែអត់បានថតណាណាហ្នឹងណានឹងម្ដងទៀតក៏បានហើយគេមានថ្មីថ្មីទៀតក៏បានជំរាបញាតិញោមពុទ្ធបរិស័ទជើងនឹងញាតិញោមពុទ្ធបរិស័ទចំកូន4 5នាក់នឹងក៏ពិបាកហើយព្រះអង្គចំកូន5 60អង្គនឹងតើស្រួលដែរទេទាំងណាហើយមានការជ្រះថ្លានៅក្នុងបរតនត្រ័យយ៉ាងណាណែនាំពុទ្ធបរិស័ទនឹងយ៉ាងណាសូមរតនានិមន្តទេនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតហរតនតយស្សៈវន្តិមិខ្ញុំព្រះអង្គសំលឹកកំបាំងអញ្ជលីនមស្ការទិសដៅចំពោះប្រជុំ3នៃព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់ខ្ពស់លើលោកដោយសេចក្តីគោរពជ្រះថ្លាដ៏ក្រៃលែងបើលើសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូចារិកាវត្តព្រះនាងដែលមានអវ័យចាស់ជរាចូលនៅក្នុងបច្ឆមអវ័យនិងមើលើសូមក្រាបសពះនមស្ការចំពោះលោកម្ចាស់គ្រូដែលជាគ្រូជាម្ចាស់នៃខ្ញុំទាំងឡាយសូមធ្វើនៅសេចក្តីគោរពរាប់អានចំពោះបកករណាគ្រប់ព្រះអង្គដែលមានអាយុទាំងអស់ដែលគង់នៅទីនេះនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទឧបាសកឧបាសិកាបងប្រុសស្រីទាំងអស់ដែលបានមកចូលរួមកម្មវិធីបុណ្យបើកវគ្គសិក្សាព្រះធម៌នៅនីសាលាសិក្សាព្រះធម៌ព្រះសមណគោតមនៅក្នុងឱកាសនេះអញ្ចឹងក៏ខ្ញុំកណាសូមឱកាសពីលោកម្ចាស់គ្រូព្រមទាំងបកណាគ្រប់ព្រះអង្គទាំងអស់ដើម្បីបានព្រះធម៌ខ្លះដើម្បីទូមានដល់បកណាគ្រប់ព្រះអង្គមួយចំនួននិងដើម្បីទូមានដល់ពុទ្ធបរិស័ទខ្លះដែលមានការសិក្សានៅក្នុងគម្ពីរបត្រៃបីដកដែលប្រព្រឹត្តនៅក្នុងជីវិតរបស់ខ្ញុំកណាអាត្មាភាពក៏នេះដោយបានគុណឧបការៈដ៏ខ្ពង់ខ្ពស់ដោយបានសេពគប់អំពីសំណាក់លោកម្ចាស់គ្រូទៅក៏ធ្វើឲ្យខ្ញុំកណាអាត្មាភាពក៏មានសេចក្តីជ្រះថ្លានៅក្នុងព្រះធម៌ដែលជាអាវាទរបស់ព្រះដែលមានព្រះភាអញ្ចឹងទៅក៏ខំស្វះស្វែងរកកម្ពីក្អួនច្បាប់មកសិក្សាព្រះធម៌
ដែលតកតួងនៅក្នុងអាវាទរបស់ព្រះអង្គហើយក៏មុននឹងបានឱកាសនឹងសម្ដែងព្រះធម៌ក៏សូមបញ្ជាក់អំពីដែលលោកម្ចាស់គ្រូបានសួរថាពុកម្ដាយចិញ្ចឹមកូនបាន4 5នាក់ហើយចំណែកឯខ្ញុំកណាអាត្មាភាពចិញ្ចឹមកូនដល់ទៅ50អង្គជាងនេះវាចិញ្ចឹមយ៉ាងម៉េចចឹងក៏អានេះអាស្រ័យដោយពុទ្ធបរិស័ទហើយរហូតលោកម្ចាស់គ្រូថាគេជប់ដាក់បាតឯនៅណាថានៅទេព្រោះមិនទាន់ទេប្របរិស័ទនឹងកាត់យល់ខ្លះដែរព្រោះមានបរិស័ទខ្លះមិនទាន់យល់ក៏នៅតាមកាត់មិនទាន់យល់ហើយបរិស័ទដែលយល់ក៏ជ្រះថ្លាកណាគ្រប់ព្រះអង្គនិមន្តទៅគោចរបណ្ឌបាទៅតាមស្រុកភូមិអុយក៏ពុទ្ធបរិស័ទដាក់យ៉ាងច្រើនហើយដែលខ្ញុំកណាអាត្មាភាពជ្រះថ្លានៅក្នុងព្រះធម៌ប្រក្រោយពីបានស្ដាប់ព្រះធម៌និងសិក្សាព្រះធម៌ទៅធ្វើឲ្យជីវិតមួយដែលមានព្រះធម៌អប់រំទូមានចិត្តធ្វើឲ្យស្ងប់នៅក្នុងព្រះធម៌នេះឯងជាគុណដ៏ធំធេងដែលជាអាវាទរបស់ព្រះដ៏មានព្រះភាដែលព្រះអង្គសម្ដែងធ្វើឲ្យជីវិតរបស់ភិក្ខុសាមណេរនៅក្នុងព្រះសាសនានេះប្រព្រឹត្តទៅក្នុងនេក្ខម្មនេះបានស្ងប់រងាប់ព្រោះថាបើសិនជាភិក្ខុសាមណេរអត់មានព្រះធម៌អត់មានវិន័យសម្រាប់អប់រំទូមានចិត្តហើយប្រៀបបីដូចជាគូដែលអត់បាននៃចងនៅខ្សែយ៉ាងណាបព្វជិតកណាមិនបានសិក្សាព្រះធម៌មិនបានអប់រំទូមានព្រះធម៌ទូមានចិត្តឲ្យស្ងប់រងាប់ទៅធ្វើឲ្យអាកប្បកិរិយាក្នុងនៅភេទជាបព្វជិតនេះមិនល្អទាំងពីអាកប្បកិរិយាផ្លូវកាយក្តីផ្លូវចិត្តក្តីបើបានអប់រំទូមាននៅក្នុងព្រះធម៌របស់ព្រះដ៏មានព្រះភាកទៅអាកប្បកិរិយានៃបព្វជិតគួរឲ្យពុទ្ធបរិស័ទគ្រប់ទីឋានទាំងអស់ជ្រះថ្លាគ្រាន់តែកលេចមើលឃើញនៅអរិយាបថនៃបព្វជិតដែលមានព្រះធម៌ហើយនឹងគួរឲ្យជ្រះថ្លាសំបីតែទ្រព្យសម្បត្តិមានបន្តិចបន្តួចក៏ត្រូវលះបង់ធ្វើទានដែរដោយអាស្រ័យនឹកឃើញថាសម័យយើងនេះមិនមានជាព្រះអរហន្តអីយ៉ាងណាក៏មានជាសមត្ថសង្ឃយ៉ាងណាក៏កឹតខំលះបង់នៅទន្ទានដើម្បីទំនុកបំរុងភិក្ខុសង្ឃអានេះដោយសារឃើញឧបការៈព្រះសង្ឃដែលបានសិក្សាប៉ុន្តែបើព្រះសង្ឃមិនបានទូមានអប់រំចិត្តទៅឃើញខាងក្រៅឃើញបរិស័ទឃើញញាតិញោមខាងក្រៅនឹងថាល្អសម្បូរសបាយអញ្ចឹងទៅរហូតដល់ពេលអ្នកខ្លះក៏ថាអ្នកបុស្សនឹងស្រួលណាស់ហើយអ្នកបុស្សនឹងក៏បានមើលសម្លឹងទៅពុទ្ធបរិស័ទនឹងក៏ថាស្រួលដែរមិនជាស្រួលទេណានន់ជាស្រួលទេនៅក្នុងសង្សារវដ្តយ៉ាងនេះប្រកបទៅដោយសេចក្តីទុក្ខច្រើនណាស់បព្វជិតនឹងក៏មានពេលវេលាក្នុងការប្រព្រឹត្តនៅព្រមចរិយធម៌ពីព្រោះថាកំណើតនៃមនុស្សនឹងគឺកំណើតប្រព្រឹត្តនៅព្រមចរិយធម៌ថ្ងៃណាមួយនឹងលះបង់ទៅឲ្យម្ចាស់គេវិញគឺជារៀននឹងមរណៈ
ព្រោះព្រមចរិយធម៌នឹងគឺជាយានដ៏សំខាន់យានដ៏ល្អសម្រាប់ដឹកនាំដល់សត្វលោកទាំងអស់ឲ្យបានទៅដល់នៅកន្លែងផុតទុក្ខអញ្ចឹងហើយបានជាព្រះដ៏មានពភៈព្រះអង្គប្រកាសសម្ដែងនៅក្នុងគម្ពីរបត្រៃ3ដកលេខ16ដែលជាវាចាចុងក្រោយរបស់ព្រះដ៏មានពភៈខ្ញុំកណាត្មាភាពបានមើលនៅគម្ពីរបត្រៃ3ដកចុងក្រោយនឹងឯងគូឲ្យអណោចគូឲ្យនឹករលឹកដល់ព្រះដ៏មានពភៈដែលព្រះអង្គពោលវាចាចុងក្រោយថាវ័យរបស់តថាគតចាស់ហើយតថាគតនឹងលះបង់នៅអ្នកទាំងឡាយហើយទៅតថាគតបានធ្វើនៅទីពឹងឯទីពឹងតថាគតបានធ្វើនៅទីពឹងមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលគុំប្រមាថភិក្ខុណានៅក្នុងព្រះសាសនានេះជាអ្នកមិនប្រមាថភិក្ខុនោះនឹងលះបង់នៅជាតិសង្សារនេះហើយនឹងបានរំលត់នៅកងទុកទាំងឡាយព្រះអង្គពោលវាចាជាទីបញ្ចប់ញាតិញោមមើលជាបឋមវាចាចុងក្រោយសំបីតែព្រះអង្គជិតបញ្ចប់នៅជីវិតរបស់ព្រះអង្គក៏ព្រះអង្គប្រកាសសម្ដែងព្រះធម៌ឲ្យភិក្ខុសង្ឃនេះយល់ដឹងនៅក្នុងព្រះធម៌ព្រះអង្គរហូតទៅដល់ព្រះអង្គខំសន្សំបារមីហើយមានទស្សនៈមួយចំនួនគេយល់ថាតើព្រះពុទ្ធនឹងមានគុណត្រង់ណាបើព្រះពុទ្ធមិនដែលឲ្យបាយស៊ីមិនដែលឲ្យលុយចាយផងហ្នឹងតើព្រះពុទ្ធមានគុណត្រង់ណាអញ្ចឹងសូមដកបោះស្រាយនៅសំណួរនេះដែរដែលពុទ្ធបរិស័ទខ្លះមួយចំនួនតែងតែយល់ថាអ្នកកាន់ព្រះពុទ្ធសាសស្នាខ្លះក៏កាន់តែក្រទៅអាហ្នឹងមិនមែនក្រដើម្បីមិនមែនក្រអ្នកកាន់ព្រះពុទ្ធសាសនាទេអ្នកអត់កាន់ហ្នឹងក៏ក្រដែរព្រោះវាតកតងទៅនៅការកសាងឬក៏ការធ្វើបុណ្យអីពីមុនមកមិនមែនក្រទៅអ្នកកាន់ពុទ្ធសាសនាបានក្រក្មេងហ្នឹងបានចាស់ទេបានងាប់ក្មេងអត់ងាប់អត់ទេនៅក្នុងពុទ្ធសាសនានេះជីវិតយើងមានប្រមាណតិចណាស់មានប្រមាណតិចចឹងយើងត្រូវបំពេញនៅសេចក្តីល្អទាន់ជីវិតនៅមានទាន់ជីវិតនៅមាននឹងខំប្រព្រឹត្តធម៌វិន័យឬក៏ប្រព្រឹត្តនៅបុណ្យកុសលអីដែលជាបុណ្យកុសលមួយដ៏ល្អសម្រាប់ដឹកនាំពុទ្ធបរិស័ទនេះឲ្យបានផុតទុក្ខព្រោះនៅក្នុងសង្សារវដ្តយើងនេះដូចជាដោយលោកម្ចាស់គ្រូបានតែងសភើបានហើយរៀបរាប់អំពីមើលដូចជាដមោ3បតអីយ៉ាងណាស្លាប់កើតស្លាប់សែនផុតភ័យអីយ៉ាងណាមើលវាអត់មានចប់ទេញាតិញោមនៅក្នុងសង្សារវដ្តយើងនេះអញ្ចឹងបានជាព្រះអង្គប្រកាសសម្ដែងជាមួយវណ្ណវេស័យទេសៈធម្មនាលវណ្ណវេស័យទេសៈអ្នកមើលសមុទ្រឃើញទេថាបើពុទ្ធព្រះអង្គខ្ញុំព្រះអង្គឃើញសមុទ្រទឹកដ៏ច្រើនបានប៉ុន្តែវណ្ណវេស័យទេសៈថាទឹកសមុទ្រដ៏ច្រើននេះមិនច្រើនដល់ទឹកមហាសមុទ្រដែលជាទឹកភ្នែករបស់សត្វលោកទេព្រោះទឹកសមុទ្រមហាសមុទ្រនោះច្រើនមែនក៏ប៉ុន្តែព្រះអង្គករណីថាមិនច្រើនដូចជាទឹកភ្នែកនៃសត្វលោកដែលក្នុងមួយជាតិមួយអាយុមួយអាយុនឹងថាច្រើនប៉ុណ្ណាទៅញាតិញោមអញ្ចឹងសេចក្តីຕົកនៅក្នុងជីវិតនៅក្នុងសង្សារវដ្តយ៉ាងនេះចង់បានជាចាប់អារម្មណ៍ដល់ព្រះដែលមានពភៈដែលព្រះអង្គប្រកាសសម្ដែងព្រះធម៌នឹកឃើញនៅទីនេះឯងជាក្បួនច្បាប់អវាទរបស់ព្រះដែលមានពភៈ
រហូតទៅដល់ព្រះអង្គមិនដែលថាការសន្សំបារមីដើម្បីប្រយោជន៍តែព្រះអង្គមួយអង្គឯងឬក៏ដើម្បីញាតព្រះអង្គឯងទេគឺព្រះអង្គដើម្បីសត្វលោកទាំងអស់បានព្រះអង្គខ្វល់ខ្វាយខំពុះពៀឧបសគ្គយ៉ាងណាសុខទោះបីជាព្រះអង្គត្រូវបង្ហូរឈាមអីយ៉ាងណាក៏ដើម្បីសត្វលោកដែរអត់មានដើម្បីបុគ្គលណាម្នាក់ទេមើលដូចជាប្រតិវត្តអីខៈខឹងអអន់ចិត្តជាមួយនឹងព្រះដ៏មានពភៈមើលថ្ងៃមួយព្រះដ៏មានពភៈកំពុងពុទ្ធបរិស័ទនៅក្នុងគម្ពីរវិនិយបិដកភា11ព្រះតែស្ដាប់ពធទៅព្រះទេវទត្តចូលទៅថ្វាយបង្គំក្រុងជីវរទៅថ្វាយបង្គំព្រះដ៏មានពភៈក្រៅថ្វាយបង្គំហើយបានពោលទៅរូបព្រះដ៏មានពភៈថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គមានវ័យចាស់ជរាហើយចូលទៅសួរទៅសុំព្រះអង្គហើយប្រទេវទត្តនឹងជាបងថ្លៃរបស់ព្រះអង្គបច្ចុប្បន្ននឹងក៏ច្រើនជាងព្រះអង្គដែរទៅជាពោលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គមានវ័យចាស់ជរាហើយសូមព្រះអង្គនឹងកុំខ្វល់ខ្វាយនៅក្នុងការគ្រប់គ្រងភិក្ខុសង្ឃអីសូមព្រះអង្គនៅជាសុខនៅក្នុងបច្ចុប្បន្នចុះបានព្រះអង្គថាមនាលទេវទត្តអ្នកកំពូលដូច្នេះពោលជាមួយព្រះដ៏មានពភៈ3ដងសូមព្រះដ៏មានពភៈដើម្បីគ្រប់គ្រងភិក្ខុសង្ឃបានព្រះអង្គមិនព្រមអនុញ្ញាតពោល2 3ដងចឹងទៅបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គចាស់ហើយមានវ័យចូលទៅក្នុងបច្ឆមវ័យហើយព្រះអង្គកុំខ្វល់ខ្វាយនៅក្នុងការគ្រប់គ្រងភិក្ខុសង្ឃឲ្យទុកឲ្យខ្ញុំព្រះអង្គជាអ្នកគ្រប់គ្រងម្ដងព្រះទេវទត្តបានព្រះអង្គថាមនាលទេវទត្តអំបាលព្រះសិរីបុត្រនិងព្រះមោគលានតថាគតមិនប្រគល់ភិក្ខុសង្ឃឲ្យគ្រប់គ្រងផងតម្រុំមកដោយទេវទត្តឯងជាភិក្ខុដែលប្រាថ្នាលាមុខដែលបរិភោគទៅដោយចតុបច្ច័យដែលដូចជាបុគ្គលដែលស្ដោះហើយខាកំហកកំហាដែលស្ដោះឲ្យយកមកលេបវិញដែលប្រព្រឹត្តនៅក្នុងអនេសនៈតថាគតមិនប្រគល់ភិក្ខុសង្ឃឲ្យទេអញ្ចឹងទេវទត្តនឹងក៏ខឹងជាមួយនឹងព្រះដ៏មានពភៈណាយល់មើលដំណើររបស់ព្រះអង្គហើយព្រះអង្គមិនបានទៅតបតទៅខឹងអីជាមួយនឹងប្រទេវទត្តទេហ្នឹងនឹងទឹកចិត្តរបស់ព្រះដែលមានពភៈយើងមិនអាចដឹងព្រោះវិស័យនៃប្រពុតមួយអង្គមួយអង្គយើងឃើញតើព្រះអង្គសន្សំយ៉ាងណារហូតទីនេះឯងដែលព្រះអង្គដែលទេវទត្តខឹងនឹងព្រះអង្គត្រង់នឹងឯងខឹងនឹងព្រះអង្គរហូតតាមជាបាទព្រះអង្គទៅពមៀលធ្វើភ្នំអីយ៉ាងណារហូតចូលទៅបង្កប់អ្នកសម្លាប់ប្រើគេឲ្យទៅសម្លាប់ព្រះអង្គ2 3លើកទៅសម្លាប់មិនបានរហូតប្រើមហាបុរសចូលទៅលួងលោមប្របាទអាចារ្យទៅសតោឲ្យប្រើមហាបុរសនៅទៅសម្លាប់ព្រះអង្គដល់ទៅទៅព្រះអង្គប្រកាសសម្ដែងពធទៅទៅម្ដងម្នាក់ពីរអ្នកអីណាសម្រេចពធយល់នៅធម៌ធម្មជាតិណាមួយកើតមកហើយតែងតែមានការរលត់ទៅជាធម្មតាយល់នៅក្នុងពធរបស់ព្រះអង្គប្រកាសសម្ដែងពធអញ្ចឹងបុគ្គលទាំងអស់នោះក៏ឃើញនៅពធរបស់ព្រះអង្គទៅរហូតទៅចូលទៅមិនអស់ចិត្តក៏ចូលទៅបង្កប់អ្នកដែលមកតម្រៃគឺអ្នកមើលការខុសត្រូវតម្រៃណាឡាគិរីដែលលោកម្ចាស់គ្រូតែងសម្ដែងនៅក្នុងប្រហុងហ្នឹងដែលញាតិញោមតែងស្ដាប់ប្រសងស្វត្ថីហើយចូលទៅបង្កប់ដល់អ្នកមើលការខុសត្រូវតម្រៃណាឡាគិរីប្រុសតម្រៃណាឡាគិរីនឹងកាចសាហាវខ្ញុំកាចសាហាវសម្រាប់មនុស្សអញ្ចឹងចូលទៅបង្កប់ឲ្យអ្នកដែលមើលថាអ្នក
យើងជាកូនខ្សាត់យើងអាចលើកតំណែងអ្នកដែលមានតំណែងទាបឲ្យខ្ពស់បានបើអ្នកណាអាចសម្លាប់ប្រើតម្រៃនេះឲ្យទៅសម្លាប់ប្រសមណៈគោដំបានយើងនឹងលើកឲ្យតំណែងខ្ពស់ព្រោះយើងជាកូនខ្សាត់ចូលទៅឲ្យលហូតដល់អ្នកទាំងអស់នោះក៏ប្រើតម្រៃណាឡាគេរីទៅសម្លាប់ព្រះអង្គព្រោះតម្រៃនោះតាមដែលធ្លាប់ស្ដាប់មកថាចេះផឹកស្រាផងចេះផឹកស្រាអញ្ចឹងគាត់ថាផឹកស្រាទៅដាក់ទៅស្ពិលឃើញព្រះសុដមានពភៈដល់ដល់ពេលសពដងផឹកតែ8កតិននេះដល់ពេលលើកនេះដាក់ឲ្យដើម្បីសវឹងថែម8ទៀតទៅថាលែងស្គាល់ព្រះដមានពភៈដាក់ទៅគឺថាគ្រាន់តែប្រាប់ថាមនាលណាឡាគិរីអ្នកចូលទៅព្រិចប្រសមណៈគោដំក៏ប៉ុណ្ណឹងក៏ឃើញព្រះអង្គចូលទៅក្នុងក្រុងរាជគ្រឹះតម្រៃណាគេទៅប្រឡែងតម្រៃណាឡាគិរីចូលទៅព្រិចព្រះដមានពភៈចូលទៅវិខុសង្ឃទាំងឡាយដែលដើរតាមព្រះអង្គក៏ភ័យខ្លាចអញ្ចឹងបានព្រះអង្គថាមនាលវិខុទាំងឡាយអ្នកទាំងឡាយកុំខ្លាចអីពីព្រោះថាបុគ្គលណាដែលប្រាថ្នានឹងសម្រាប់ព្រះតថាគតមិនមានឱកាសមិនមានពេលវេលាតថាគតមិនដែលបរិណិពានដោយបុគ្គលណាមួយទេព្រះអង្គផ្សាយមេត្តាចំពោះដំរីណាឡាគិរីធ្វើឲ្យដំរីណាឡាគិរីក៏យល់ណាមើលសំបីតែសត្វនឹងក៏យល់នៅក្នុងគុណឧបការៈរបស់ព្រះដែលមានពភៈរោដល់អ្នកខ្លះដែលមិនជ្រះថ្លានៅព្រះដ៏មានពភៈថាយើងឡើងទៅប្រាសាទមើលសមណៈគោដំធ្វើសង្គ្រាមជាមួយនឹងដាក់ពពុទ្ធនាគហើយនឹងហត្ថិនាគធ្វើសង្គ្រាមជាមួយគ្នាហើយអ្នកដែលជ្រះថ្លាជាមួយព្រះដ៏មានពភៈអស់នឹងតម្រៃណាឡាគិរីគេថាប្រសមណៈគោដំត្រូវស្លាប់នៅក្នុងថ្ងៃនេះឯងហើយអ្នកដែលជ្រះថ្លាជាមួយព្រះអង្គក៏ប្រកាសសម្ដែងរៀបរាប់តសាពលអំពីគុណព្រះដ៏មានពភៈអញ្ចឹងព្រះអង្គផ្សាយមេត្តាធ្វើឲ្យដំរីណាឡាគិរីទាំងគ្រាន់តែព្រះអង្គសម្ដែងមេត្តាធម្មនាណាឡាគិរីអ្នកកុំបៀតបៀងអ្នកដូចគ្នាពីព្រោះណាឡាគិរីនឹងក៏ជាបុគ្គលដ៏ប្រសើរដែរក៏ដ៏ប្រសើរបានត្រាស់ជាពុទ្ធអញ្ចឹងគ្រូដល់ហើយណាឡាគិរីនឹងត្រូវបានត្រាស់ជាពុទ្ធអញ្ចឹងបានព្រះអង្គផ្សាយពធតាអ្នកកុំបៀតបៀងអ្នកដូចគ្នាព្រោះអ្នកក៏ជាបុគ្គលដ៏ប្រសើរពុទ្ធនឹងក៏ជាបុគ្គលដ៏ប្រសើរពេលនោះណាឡាគិរីនឹងក៏ស្វាងនៅស្រាច់ច្បាស់ទៅស្គាល់ពុទ្ធរហូតដល់យកធូលីពីប្របាទព្រះអង្គយកមករោយដាក់លើខ្នងខ្លួនឯងក៏រូបអញ្ចឹងក៏ថយក្រោយធ្វើដំណើរត្រឡប់ទៅវិញទៅដោយបានយល់នឹងចង់បញ្ជាក់អំពីគុណឧបការៈរបស់ព្រះដែលមានពភៈអញ្ចឹងបានជាបកករណាគ្រប់ព្រះអង្គញាតិយោមទាំងអស់ត្រូវមានព្រះធម៌ហើយវិខុសង្ឃក៏ដោយដូចគ្នាបើយើងអត់មានព្រះធម៌ហើយនឹងនៅក្នុងភេទនៃបព្វជិតនឹងមិនរឹងប៉ឹងប៉ុន្មានទេណាក្នុងការដែលយើងដឹកនាំឬក៏ក្នុងការអប់រំទូមានចិត្តព្រោះអាចថាចិត្តនេះរវាយឃើញអវ័យដតីខាងក្រៅឬក៏សម័យបច្ចុប្បន្នយើងកាលណាគ្រប់ព្រះអង្គដឹងហើយបើមិនបានទូមានចិត្តនេះក៏ឃើញកូនកំមុំគេឆ្ងេងចងាងអញ្ចឹងទៅស្អាតស្អាតប៉ុន្តែយើងអត់បានទូមានចិត្តអាហ្នឹងគេស្អាតរឿងគេទៅគេនៅខាងក្រៅទៅយើងទូមានចិត្តមកនៅក្នុងវត្តទៅបែបអីណា
ដែលយើងសម្អាតទូមានចិត្តពីព្រោះថាសេចក្តីស្រឡាញ់នេះយើងដឹងហើយសំបីតែប្រដមានពភៈមិញយើងមើលដូចជាលើករឿងលោកលោកម្ចាស់គ្រូលើកមិញអំពីកងោកវាមកពីអីមកពីដាច់ឈានដោយសាស្ត្រីហ្នឹងមានទៅក្រៀមណាអញ្ចឹងរឿងហ្នឹងបានព្រះអង្គប្រកាសសម្ដែងជាដកហ្នឹងគឺមកអំពីភិក្ខុមួយអង្គហ្នឹងដល់តបុះបុះទៅចង់សឹកចង់សឹកភិក្ខុទាំងឡាយតែមានភិក្ខុទាំងឡាយហេតុអ្វីបានជាអ្នកចង់សឹកថាអញ្ចឹងទៅក៏នំទៅសູ້ទទួលប្រដមានពភៈព្រះអង្គសູ້ថាមានភិក្ខុឬថាអ្នកចង់សឹកមែនឬភិក្ខុថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គចង់សឹកមែនហើយព្រះអង្គសູ້ថាហេតុអ្វីបានជាអ្នកចង់សឹកខ្ញុំព្រះអង្គចង់សឹកមកពីស្រឡាញ់ស្រីម្នាក់ណាស្រឡាញ់ស្រីម្នាក់រូបរាងស្អាតបាតណាស់គួរឲ្យពេចពិលរមិលមើលបានព្រះអង្គអត់មានស្តីបន្ទោសភិក្ខុនោះទេព្រះអង្គថាតថាគតមិនបានស្តីបន្ទោសភិក្ខុនោះទេដោយសារសេចក្តីស្រឡាញ់នេះជាប់នៅក្នុងរូបនេះជាកាមរាគៈនេះមិនអាចណាកាត់ផ្ដាច់បានទេសំបីតែបណ្ឌិតពីបុរាណមកក៏មិនអាចគេចផុតដែរដូចជាតថាគតនៅក្នុងជាតិជាតបោះដាច់ឈានឲ្យយ៉ាងណាជាមួយនឹងនាងទុមុលក្ខិណាឬក៏ដូចជាកងោកមាសនេះមើលញាតិញោមនឹងចាស់គ្រូលើកមិញទៅណាមុនហើយមានអាយុច្រើនណាស់ញាតិញោមដល់ទៅ700ឆ្នាំច្រើនណាស់អាយុហើយគ្មានអ្នកណាសម្លាប់បានទៅក្រោយមកត្រូវដួលជាមួយនឹងមាតក្រៀមនឹងឯងមាតក្រៀមព្រោះហេតុអ្វីបានជាព្រះអង្គប្រកាសសម្ដែងនៅសត្រូវវាធំណាស់អានឹងមិនមែនព្រះអង្គបន្ទោសពុតបរិស័ទដែលឬក៏ស្រីស្រីដែលស្អាតស្អាតអីយ៉ាងណាទេបើអានេះវាជាចិត្តរបស់យើងអត់បានអប់រំទូមានចិត្តឲ្យនៅក្នុងនេកមៈនេះអត់វាស្ងប់ណាណាឲ្យនៅក្នុងឲ្យស្ងប់នៅក្នុងប្រធោអប់រំឲ្យយ៉ាងណាបើសិនជាយើងមានការអប់រំទូមានចិត្តឲ្យបានល្អទោះបីជាគេមកឲ្យយ៉ាងណាឬក៏ទៅឃើញឲ្យយ៉ាងណាវាជាធម្មតាណានិយាយទៅធម្មតាជាធម្មតារបស់មនុស្សទៅហើយនឹងជាធម្មជាតិបើយើងអត់បានអប់រំបើដូចជាសម័យព្រះអង្គដាក់ខ្លាំងក៏មានដែរមិនមែនត្រឹមតែបច្ចុប្បន្នយើងសម្បីសម័យព្រះអង្គដូចនាងរស់ហើយណៃឲ្យយ៉ាងណាមើលប្រអិនក៏ឆ្លាញ់នៅទេវបុត្រក៏ដណ្ដើមគ្នាដែរអានេះវាជាបុត្រប៉ុន្តែចង់បញ្ជាក់អំពីភិក្ខុសាមណេរទាំងអស់យើងទ្រូត្រូវអប់រំទូមានចិត្តយ៉ាងណានៅក្នុងប្រព្រឹត្តធម៌ព្រមចរិយធម៌នឹងឯងឲ្យបានទៅជាបុគ្គលដ៏ប្រសើរព្រះអង្គមើលព្រះអង្គប្រកាសសម្ដែងបច្ចុប្បន្នញ្ញចយោធម្មង្គតថាតថាវិបស្សតិអសង្ហេរង្គអសង្កប៉ង្គតੰវធិមនុប្រុហយេបុគ្គលណាដែលឃើញធម៌ជាបច្ចុប្បន្នរឿយរឿយបុគ្គលនោះដូចជាឃើញនៅប្រណពានបុគ្គលណាឃើញនៅប្រណពានថាជាធម៌មិនរសេមរសាមបុគ្គលនោះគូតែចម្រើននៅផលសមាបត្តិដែលមានប្រណពានជាអារម្មណ៍ព្រះអង្គប្រកាសសម្ដែងព្រះធម៌មើលយើងគួរឲ្យពាក្យវាចារបស់ព្រះអង្គវាពិរោះយ៉ាងណាព្រះធម៌របស់ព្រះអង្គធ្វើឲ្យចិត្តរបស់បុគ្គលដែលធម្មតាទៅជាអរិយបុគ្គលមួយដោយសារព្រះធម៌ដោយសារគុណរបស់ព្រះដ៏មានពភៈយើងកាត់ថ្លៃមិនបានទេមិនចាំបាច់ទៅទៅដល់ព្រះអង្គនេះឲ្យលុយចាយទៅដល់ព្រះអង្គនេះឲ្យបាយស៊ីយ៉ាងណាមែនទេគុណរបស់ព្រះអង្គគឺព្រះអង្គសន្សំបារមីមកគឺដើម្បីតែសត្វលោកនឹងឯងដើម្បីយល់ឲ្យសត្វលោកនឹងព្រមយល់ដើម្បីដើរទៅតាមប្រយោជន៍កលបាតរបស់ព្រះដ៏មានពភៈដែលលោកម្ចាស់គ្រូបានសម្ដែងមែនទៅគុណរបស់ព្រះអង្គដែលយើងចូលមករស់
ប្រដមានប្រភពមិនមែនដើម្បីឲ្យបន់ស្រន់ឬក៏ចង់បានសេចក្តីសុខអីយ៉ាងណាទេព្រោះព្រះអង្គលោកឲ្យសុខសត្វលោកនោះវាយូរទៅហើយប៉ុន្តែសត្វលោកខ្លះមិនព្រមបានទទួលសុខពីព្រះអង្គព្រោះសុខពីព្រះអង្គសុខអីគឺថ្មីត្បិតតែព្រះអង្គបរិណិព្វានក៏ដោយក៏ប៉ុន្តែមានក្បួនច្បាប់គម្ពីរបត្រៃ3ដកឲ្យជាសេចក្តីសុខមើលបុគ្គលពងតែក្តៅក្រហាយអន្ទះអន្ទែងយ៉ាងណាកំពុងតែឈួតលីលាយ៉ាងណាក៏ប៉ុន្តែបានទទួលធម៌របស់ព្រះអង្គបានទទួលអាវាតជាមរតកគឺព្រះធម៌ទៅធ្វើឲ្យបុគ្គលស្ងប់រងាប់នៅក្នុងជីវិតដែលមានព្រះធម៌ជីវិតដែលមានព្រះធម៌នឹងឯងហើយព្រះអង្គទូមានអីយ៉ាងណាព្រះអង្គប្រកាសសម្ដែងប្រពុទ្ធបរិស័ទធ្វើបុណ្យនេះដូចនៅក្នុងឱកាសនេះពុទ្ធបរិស័ទមកធ្វើបុណ្យកុសលមានដាក់បាតប្រសង់សើតែជាបុណ្យកុសលដែលកប់ទឹកល្អមួយដែលលោកម្ចាស់គ្រូតែងប្រហាត់នៅក្នុងនិធិកណ្ដសោតអីយ៉ាងណាជាកំណប់ទ្រពដែលចោលលួចមិនបានជាកំណប់ទ្រពដែលជាប់ទៅតាមខ្លួនទោះបីជាលះលោកនេះទៅក៏កំណប់ទ្រពគឺបុណ្យនេះមិនទៅជាមួយនឹងយើងដែរគឺស្គាល់តែយើងឧបត្ថម្ភក្នុងបដិសន្ធិនៅក្នុងកំណត់ណាមួយបុណ្យដែលយើងធ្លាប់ធ្វើនឹងឯងតែងតែឧបត្ថម្ភអីយ៉ាងណាជាបច្ច័យសម្រាប់ទំនុកបំរុងកំណត់យើងនឹងឲ្យបានជាកំណត់ល្អជាកំណត់ល្អនៅក្នុងពធហើយដោយការកសាងនៅក្នុងសាលាសិក្សាព្រះធម៌នេះពុទ្ធបរិស័ទខ្លះក៏មានទស្សនៈមិនបានជ្រះថ្លាអីយ៉ាងណាព្រោះអាចតែមានទស្សនៈថាបុណ្យផ្កាអុយក៏ញឹកញឹកអីយោលុយតាណាមានញាតិញោមមិនអត់ទេក៏ប៉ុន្តែចង់បញ្ជាក់ថាមិនយោតាណាទេញាតិញោមគឺក៏ស្អាងនៅក្នុងសាលាសិក្សាព្រះធម៌ឯងដូចជាឥឡូវនេះមើលអិតការ៉ូអីនេះមិនតិចពាន់ដុល្លារអីញាតិញោមចឹងក៏កើតខំចាត់ចែងអានឹងរឿងបុណ្យកុសលរឿងពុទ្ធបរិស័ទទាំងអស់សម្រាប់អត់មានតោធ្វើនឹងដើម្បីយកទៅឲ្យបុគ្គលណាមួយឬក៏ឲ្យយកទៅឲ្យអ្នកណាដែរគឺធ្វើនឹងដើម្បីទាំងអស់គ្នានឹងឯងដើម្បីសិក្សាមកអង្គុយសិក្សាប្រធមនឹងឲ្យបានយល់ហើយឲ្យបានស្រួលនៅក្នុងការដែលយើងរៀនធម៌នឹងឯងអត់មានទៅយកទៅណាទៅណីអីឬក៏តើអីផ្សេងផ្សេងដែរនេះដោយការយល់លះបង់នៅទ្រព្យសម្បត្តិនឹងដើម្បីធ្វើនៅការសិក្សាព្រះធម៌ប្រឃើញគុណព្រះដ៏មានពភាព្រោះដឹងថាទ្រព្យសម្បត្តិទាំងអស់នេះបើសិនជាយើងមិនបានលះឬក៏មិនបានធ្វើជាទានទ្រព្យសម្បត្តិនឹងឯងក៏អត់ប្រយោជន៍ដែរថ្ងៃណាមួយយើងត្រូវលះបង់នៅទ្រព្យសម្បត្តិនោះឬក៏យើងត្រូវទ្រព្យសម្បត្តិនោះត្រូវលះបង់យើងមុនដោយមានចោលក្តីឬក៏ដោយមានភ្លើងឆេះអីយ៉ាងណាយើងមើលដូចជានៅទីក្រុងភ្នំពេញឥឡូវនេះឆេះផ្ទះថ្ម3-4គួរឲ្យសង្វេគយ៉ាងណាទៅញាតិញោមទ្រព្យសម្បត្តិដឹងជាយ៉ាងណាទៅអញ្ចឹងបានជាទ្រព្យសម្បត្តិរបស់យើងយើងមានហើយត្រូវចាត់ចែងធ្វើបុណ្យធ្វើទានអីយ៉ាងណាដើម្បីតោកជាមរតកយើងទៅមុខទេឬក៏ដើម្បីជាយានឬយ៉ាងណាសម្រាប់ជីវិតយើងទៅមុខទេនោះញាតិញោមមិនប៉ុណ្្នឹងទេមួយជាតិមិនចប់ប៉ុណ្្នឹងត្រឹមតោធ្វើបុណ្យប៉ុណ្ណេះឲ្យចប់ទេអត់ទាន់ចប់ទេតោមិនទាន់ដល់សម្រេចនៅសច្ចធម៌ធម៌ប្រដមានពភាឲ្យនៅក្នុងកំណើតមនុស្សឬក៏បានកំណើតជាមនុស្សឲ្យនោះវាគ្រាន់បើបន្តិចប្របានជាកំណើតនៃសត្វដែលរាជាទៅញាតិញោមធ្វើបុណ្យឲ្យបានឬក៏កំណើត
ប្រែតអីយ៉ាងណាអក្ខណៈអសម័យអីយ៉ាងណាទៅបីពុទ្ធសាសនាមានប៉ុន្តែខ្លួនឯងកើតមកមិនបានយល់ដឹងមិនបានសមាទិដ្ឋិអីយ៉ាងណាវាអត់កំណើតចោលកំណើតមនុស្សសម្បីកើតជាកំណើតមនុស្សហើយក៏ប៉ុន្តែយើងមិនបានយល់ប្រធររបស់ព្រះដែលមានពភៈធ្វើឲ្យកំណើតរបស់យើងនឹងវាអត់កំណើតល្អឬក៏ទៅមកទេលែងមានកំណើតជាមនុស្សហើយយល់ដោយបានអញ្ចឹងបានជាទៀមទាឲ្យពុទ្ធបរិស័ទស្ដាប់ប្រធររបស់ព្រះដែលមានពភៈជារឿយៗអប់រំទូមានចិត្តឲ្យបាននៅក្នុងអាវាតរបស់ព្រះដែលមានពភៈអញ្ចឹងខ្ញុំកណាអាត្មភាពបានសម្ដែងប្រធរមកដោយបញ្ហាលោកចាស់គ្រូបានឲ្យសម្ដែងប្រងហើយនឹងប្រធរផ្សេងផ្សេងនេះសូមប្រម៉ែប្រមូលនៅបុណ្យកុសលទាំងអស់ប្រគេនលោកចាស់គ្រូព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជាបុគ្គលសមន្តទេជ្រក់ក្រោមនៅព្រះពុទ្ធសាសនាសែបគប់និងសពបរោះបញ្ជូនតទេទៅតាមបញ្ញាឲ្យបានដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាកណេសាធុសាធុសាធុទាំងស្ដាប់មកនឹងគួរឲ្យទុកចិត្តហើយណាលោកថាណាស្អាតស្អាតទៅស្អាតតែគេទៅមែនទេណាហ្នឹងដូចជាគួរឲ្យទុកចិត្តបានច្រើនណាណាហើយកាលណាសម្ដែងពធัวមកជួយយោជាគតិបានច្រើនរឿងដែលខ្ញុំណាក់ចាំបានខ្លះខ្លះមកក៏នឹកឃើញទៅដល់ធัวបន្ថែមទៀតដោយបានស្ដាប់ចឹងមកបែកកំណត់ណាបែកកំណត់នឹកឃើញធัวតាមរយៈកាលណាសម្ដែងនឹងណាចាប់អារម្មណ៍ទី1កន្លែងព្រះអង្គគ្រូចារិកាលោកលើកអំពីទេវទត្តដែលតាមពិតនោះចាស់ជាងព្រះអង្គផងណាចុះបងថ្លៃព្រះអង្គពំពីតំណែងព្រះអង្គណាតំណែងនឹងព្រះអង្គហើយដល់ទៅទេវទត្តបងប្រនាងពំពីបងបកើតបងពំពីបកើតត្រូវជាចដូនមួយព្រះអង្គទៀតហើយត្រូវជាបងថ្លៃហើយដល់ទៅធ្វើជាចិត្តល្អព្រះអង្គហើយព្រះអង្គចាស់ហើយព្រះអង្គសម្រាកទៅអត់មើលក្បាលខ្លួនឯងទៀតណាហើយចិត្តទៅច្រឡំទៅខ្លួនឯងក្មេងប៉ុន្តែធ្វើដូចជាចិត្តល្អតាមពិតខ្លួនឯងចាស់ជាងព្រះអង្គផងមែនទេធ្វើដូចជាចិត្តល្អហ្នឹងនិយាយទៅប៉ុន្តែព្រះអង្គជ្រាបជ្រាបចិត្តរបស់ទេវតាហ្នឹងល្អឬក៏អាក្រក់ហ្នឹងហើយជាបនល្អគំនិតអាក្រក់នឹងហើយតាមពិតគំនិតនឹងជាប់ចម្ពាក់នឹងពួកកណៈជាប់ចម្ពាក់នឹងលៀបសការៈប៉ុន្តែសំនិយាយទៅនឹងដូចជាខ្លួនឯងនឹងល្អណាស់អញ្ចឹងចង់បង្ហាញគេដោយពាក្យសម្ដីចង់បង្ហាញដោយកាយវិការណារហូតក្រោយមកសុំបានសុំពួកព្រះអង្គ4ទៀតណាសុំថាឲ្យវិខសង្ឃទាំងអស់នៅតែក្នុងព្រៃអត់ឲ្យនៅក្នុងស្រុកទេចឹងគឺថាចង់ធ្វើយ៉ាងម៉េចឲ្យវិន័យរបស់ខ្លួនឯងនឹងវាល្អជាងព្រះទៅទៀតចឹងណាណាហើយឲ្យវិខសង្ឃនឹងនៅតែក្រោមម្លប់ឈើតែអត់ឲ្យនៅក្នុងកុដិទៀតហើយឲ្យវិខនឹងប្រើតែសម្ពុតបាំងសកលអត់ឲ្យណាប្រកេនជីវរទទួលទៀតណាប្រកេនកឋិនប្រកេនអីនឹងអត់ឲ្យទទួលទេហ្នឹងហើយហើយឲ្យវិខសង្ឃនឹងកុំឆាន់សាច់នឹងត្រីរហូតឆាន់តែបាយបលែបានណាណាគឺថាធ្វើយ៉ាងម៉េចឲ្យគេគ្រប់គ្នាយល់ថាទេវតាល្អជាងព្រះអញ្ចឹងណាហ្នឹងហើយបានព្រះអង្គតេះដៀលកំណត់អាក្រក់កំណត់លាមួកសម្ដីល្អណា
នឹងហើយហើយដល់តែព្រះអង្គថាឲ្យមាត់បកនឹងបានជាគុំគួនជាមួយព្រះអង្គខ្លាំងទៅខ្លាំងទៅរហូតដល់ទៅចង់ធ្វើគួតព្រះអង្គនឹងឯងណារឿងគំនិតមិនល្អប៉ុន្តែថាខាងក្រៅមើលទៅដូចជាល្អអាហ្នឹងគេហៅថាសង្រួមកប់នៅក្នុងសភៅរឿងនីតិណាមកធ្លាប់អានកាលនៅក្មេងក្មេងថ្នាក់ទី3ទី4ណាកប់គេហៅដាក់កប់បោកប្រាស់ណាកប់ហ្នឹងកាលពីមុនណូចាប់ត្រីស្វាហាប់ណាដល់ក្រោយមកគេប្រើល្បិចម្ដងណាគេប្រើល្បិចឈួត្រឹងយ៉ាងឈួដូចជាមិនដឹងខ្លួនត្រីហើយចិត្តក៏មិនចឹកដែរធ្វើដូចជាកប់ចិត្តល្អណាស់ដល់ដល់ត្រីគេហែលសាកមើលទៅចិត្តសាកមើលសាកមើលអត់ចឹកទៀតទៅដល់អត់ចឹកទៀតទៅដល់និយាយគ្នាហ្មងម៉េចលបងកុកឯងណាម៉េចក៏បងើយក៏តើយម៉េចកាលមុនគ្នាខ្ញុំហែលចិត្តមិនបានឥឡូវម៉េចក៏ស្ងៀមណាហ្នឹងហ៎ខ្ញុំនឹងឥឡូវវាកាន់សិលហើយកុកគេថាគេកាន់សិលហើយខ្ញុំលែងហើយលែងស៊ីហើយត្រីរស់ណាកាន់សិលណាណៃគេចរចាគ្នាអូបានកាន់សិលអញ្ចឹងយើងរាប់អានគ្នាបានអញ្ចឹងណាគេស្និទ្ធស្នាលនិយាយរឿងលេចកើតកុកហ្នឹងគេរាយរ៉ៃរ៉ាប់អំពីបឹងទន្លេសាបអូបងប្អូនឯងដឹងទេបឹងទន្លេសាបធំមកមានទេសភាពល្អល្អដល់ត្រីគេលឺអញ្ចឹងអើបើអញ្ចឹងជូនខ្ញុំទៅខ្ញុំវាឥឡូវឃើញតែខ្ញុំកាន់សិលអញ្ចឹងមានកម្លាំងឯណាជូនទៅវដល់ដល់ថាវាមិនចង់ជូនអញ្ចឹងទេរត់ទៅវទៀតណារត់ទៅវជូនទៅទៅដល់វខ្លាំងពេកណាស់ហើយណាច់តែយើងរាប់អានគ្នាខ្ញុំជូនទៅប៉ុន្តែជូនទៅម្ដងច្រើនមិនបានទេជូនទៅបានតែម្ដងមួយហ្នឹងហើយគ្មានអីយកទៅដាក់ថងដាក់អីត្រឹមត្រូវខ្ញុំមានស្អីយកមានតែចពុះហ្នឹងឯងហ្នឹងហើយអញ្ចឹងមកខ្ញុំទ្រាំទៅចោះយកទៅម្ដងមួយហ្នឹងដល់យកទៅហើទៅវាមានដល់បឹងទន្លេសាបអីទៅដល់លើទួលមួយដាក់ពុកហ្នឹងទៅគេស៊ីទៅស៊ីទៅណាហ្នឹងស៊ីអស់ទៅស៊ីអស់ទាំងឡាយឆ្អែតចឹងហ្នឹងនិយាយពីត្រីដល់ត្រីដែលមិនតាន់បានទៅថាវាជ្រួលច្បល់អូយលបងកុកនៅយូរដល់ហើយណាលបងកុកនៅយូរដល់ងាយមកយកសោះហ្នឹងហើយចាំតែមើលផ្លូវមកដល់មកកុកគេថាអូយអស់កម្លាំងដល់ហ្នឹងហើយសម្រាប់អន្តិសិនមុនហ្នឹងយកខ្ញុំទៅតាហ្នឹងហើយខ្ញុំទៅមុនត្រីគេដើមគ្នាទៅណាដើមគ្នាទៅនឹងម្ដងមួយឡើងវាលពីស្រះនេះស្រះហ្នឹងដល់ដងក្រោយដល់វេនក្តាមនៅវេនក្តាមម្ដងដល់វេនក្តាមអត់ទុកចិត្តទេឯងវាមិនដែលស្គាល់កុកនេះទេប៉ិនតែចង់ឃើញតលេសាបដែរក៏កក់ច្រាមណាប៉ិនតែក៏មិនទុកចិត្តគាត់ហ្នឹងដែរសង្ស័យទៅបោកឯងទេហ្នឹងហ่าឯងដល់ទៅអញ្ចឹងសុំប៉មចពោះមិនបាច់ទេត្រីអត់មានដៃខ្ញុំមានដៃខ្ញុំតងកលបងឯងបានណាក្តាមក្តាមគេថាខ្ញុំតងកលបងឯងបានណាហ្នឹងអាតងកគៀបទៅគៀបណាគៀបស្រាលស្រាលគេតោងចឹងទៅពួកកចេះដល់ទៅអត់ឃើញទឹះដៅទៅទន្លេសាបក៏លេចមើលក្រោមរៀបចុះនឹងអាកន្លែងទួលមួយឃើញសិតតែឆ្អឹងត្រីត្រូវអូមិនកើតទេ
គៀបកន្លែងនេះហើយកន្លែងបហាត្រីទៅយកមកមុនមុនកើតឯងអញ្ចឹងអាទៅគៀបមានគៀបកមកនេះគៀបកឯនោះស្រេចលែកលែកតែមិនធ្វើអញ្ចឹងមិនធ្វើអញ្ចឹងលបងឯងនឹងមិននំខ្ញុំទៅដល់តលេសັບគៀបងក់ឥឡូវហ្នឹងងក់ឥឡូវហ្នឹងហ្នឹងអាឥឡូវបធូរបន្តិចខ្ញុំនំទៅអាបធូរបន្តិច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 ទៅបានទៅដល់តលេសាបមែនហ្នឹងអាត្រីមកមុនគឺតលេគោកហ្នឹងទាំងអស់ត្រូវចូលទៅកុកស៊ីទាំងអស់ហ្នឹងទៅដល់នោះក្តាមគិតថាឯងកុកនេះបំផ្លាញជីវិតត្រីច្រើនបោកគេច្រើនណាស់ទុកឲ្យរួមកើតតែក្រន់ទៅដល់ចិត្តតលេសាបហៅទៅដល់តែពីលើតលេសាបតគៀបទាំងពីរនោះគៀបយកតែមែនទែនកុំឲ្យដកទៅហាមរួចងាប់ទៅកុកហ្នឹងឯងអញ្ចឹងណាគឺថាសម្លាប់មួយដើម្បីជួយត្រីច្រើនទៀតកុំឲ្យចាញ់បោកកុកណាមនុស្សយើងនោះក៏វាសម្បូរសរួមកុកចឹងដែរណាដោយសម័យព្រះអង្គព្រះអរហន្តពីងទឹកនោះដែលលឺអរហន្តពីងទឹកចង់ខ្លួនអួតខ្លួនឯងថាជាអ្នកបរិសុទ្ធដោយព្រះអរហន្តលោកនៅក្នុងកុកនោះលោកជីកដីណាជីកដីទៅក្រោមឯងដាក់ពីងទឹកអាពីងធំធំយើងនោះនឹងឲ្យដាក់គម្របក្រណញាតញោមមកបំរុងជួបឬតែញាតញោមមកហ្នឹងហើយរឿងអីមិញរឿងអីរហ័នពីងទឹករហ័នពីងទឹកហ្នឹងរហ័នពីងទឹកកុកជាប់អីកុកណាហើយដល់តែអញ្ចឹងទៅក្រានលើមាត់ញាតញោមមករស់លោកម្ចាស់លោកចូលទៅពួនក្នុងពីងទឹកហើយគ្របចិត្តហើយជួបសាមណេរលោកចូលទៅរស់អើសួរអើលោកម្ចាស់ទៅណាបាត់ហើយសាមណេរប្រាប់ថាលោកនៅក្នុងបន្ទប់ដល់អញ្ចឹងញាតញោមចូលទៅមើលវាអត់ឃើញដល់ចូលទៅអត់ឃើញទៅសួរសាមណេរវិញថាឯណាលោកម្ចាស់ថានៅក្នុងបន្ទប់រស់អត់ឃើញរស់អស់អត់ឃើញដល់តែចេញទៅអញ្ចឹងពិខុនឹងឡើងមកពីពីងវិញមកគង់លើក្រែហ្នឹងលោកនៅក្នុងហ្នឹងឯងចូលទៅមើលម្ងទៀតឃើញលោកនៅលើក្រែអាលោកម្ចាស់កណាចូលមកមិញអត់ឃើញឥឡូវស្រាប់តែឃើញហ្នឹងហើយស្រាប់តែឃើញហើយលោកម្ចាស់មកតាមណាបាច់សួររឿងដំណើររបស់សាមណេរចង់ទៅតាមណាមកតាមណាអីគឺថាបាច់ខ្វល់រឿងហ្នឹងដើម្បីអួតថាខ្លួនឯងនោះពូកែខ្លួនឯងហ្នឹងវាដើរអត់ស្មោលអីចឹងណាហ្នឹងឲ្យដូចព្រះរហន្តចឹងណាហើយព្រះរហន្តមួយទៀតគេហៅថាព្រះរហន្តពូជ្រៃនឹងនៅក្នុងវិសុទ្ធក្នុងមង្គលទេវនីណាសម័យពីដើមសម័យព្រះអង្គគង់នៅលើអាចកេះភ្នំមួយហ្នឹងបានសាលាមួយនៅលើចកេះភ្នំហ្នឹងហើយខាងក្រោយសាលាវាមានអាពូជ្រៃមួយធ្លាក់មកដល់ដីក្រោមនេះហើយដល់ញាតញោមទៅមុនទៅទទួលចង្ហាន់ថាញោមឯងទៅមុនណាក្រោយញាតញោមចុះទៅតាមជើងភ្នំលោកចុះសម្រោតតាមអាខ្សែហ្នឹងទៅដល់ដីមុនហើយទៅចាំពីផ្ទះមុនថាអីលោកម្ចាស់មិញនៅវត្តមិញក៏មកដល់នេះមុនខ្ញុំមិនណាគេមកប្រោកខ្ញុំមើលណាអើយដំណើររបស់សាមណេរបាច់សួរមកតាមណាគឺថាបានទាំងអស់ចង់មកឆាប់ក៏បានមកយូរក៏បានអួតថាខ្លួនឯងហ្នឹងវាពូកែហើយវាបោកញាតញោមនឹងបានស្រួលណាស់រឿងចឹងមែនទេហ្នឹងហ่ะហើយបានមានបាសក់មួយគាត់ឆ្លាតគាត់ថាមិនស្រួលទេសង្ស័យទៅលោកហ្នឹងក៏ហោះអាចឹងទៅមើលសពគ្រប់ឃើញថ្ងៃមួយឃើញចុះទៅនឹងប្រោកចុះទៅតាមនឹងមែនដល់ថ្ងៃស្អែកឡើងគាត់យកកបិតយកទៅកាត់អាខ្សែពួនហ្នឹងអាវัวជ្រៃនោះឲ្យសោះតែបន្តិចមានអីគ្រាន់តែគេមុនហើយថាញោមឯងទៅមុនទៅអាត្មាទៅតាមក្រោយចុះទៅបន្តិចមកដាច់អាខ្សែហ្នឹងធ្លាក់ព្រុសទៅបែកបាតអស់
បាត់ដីហ្នឹងរត់ចេញពីហ្នឹងទៅខ្មាស់គេហើយតើបើពួកគេមិនតាន់ដឹងវិញថាញាតញោមហ្នឹងជឿអូជឿប្រាប់មិនក៏មិនស្ដាប់ដែរមែនទេប្រាប់មិនស្ដាប់ទេតើទៅហើយទៅហើយណែលោកម្ចាស់អញបកែអញ្ចឹងបានមាននៅស្រុកកូរ៉េវងមួយអាហ្នឹងសម័យឥឡូវនេះមានមនុស្សឈួតមួយណែមនុស្សឈួតមួយហ្នឹងអឺសក់រួញឡើងកញ្ញាញ់ហើយប្រឡាក់អស់ចេញមកពីព្រៃទៅឃើញអដែងជីវលោកហាលចោលក៏យកទៅរុំមើលដល់ហើយញាតញោមល្បីតនេះអូលោកធុដងមកលោកធុដងមកធ្វើទៅដងក្នុងព្រៃយូរពេកគ្មានពេលកោសក់ទេបកែហ្នឹងហ្នឹងហើយដល់អញ្ចឹងទៅនាំគ្នាអូចេកបើនំនេកអីទៅទៅដល់នោះដាក់មែនអត់បាយយូរហើយឈួតណាស់ដល់ដាក់ខ្លាំងពេកទៅវាកុនបត់ជើងធំមកអីមិនអត់មាននិយាយអីចាំស្ដាប់កៃលោលោកសោតធัวចាពះឲ្យជុំវិញនឹងអីឯលោកថាអឺអីញាតញោមស្ដាប់មិនបានសាធុហើយទៅទៅអឺសាធុតាមបទថារិអាចនឹងបទថាវាមិនច្បាស់អឺសាធុមានអីថាតែពីរបីដងមកព្រុសវិញនោះឯងថាព្រុសនោះចែកជើងគ្នាហ្នឹងហើយតែយើងមើលតែរូបភាពខាងក្រៅយើងអត់ព្រមសិក្សាថាអ្វីទៅជាគុណធម៌ពិតប្រាពិតប្រាកដនោះណាហើយគេសនុកបោកហ្នឹងហើយហើយវាមានចាំបាច់អីដែរណាឲ្យតែពុទ្ធបរិស័ទយើងចេះធូរឲ្យច្រើនហើយច្រើនច្រើនទៅយើងឃើញឃើញតែរូបតែយើងដឹងរឹកកលេសហ្មងទៅឧទាហរណ៍ដូចជាអួតថាបានធូរបានអាឬក៏អួតថាខ្លួនឯងនៅវាប្រសើរក្រនបើដោយការធ្វើយ៉ាងនេះយ៉ាងនោះលើគេលើឯងហ្នឹងសួរថាតើនៅនឹងអួតដើម្បីអីយើងដឹងភ្លាមហ្មងបើប្រព្រឹត្តទៅដើម្បីលះបង់មែនទែនអត់បាត់ចាំឲ្យនរណាដឹងទេណាហើយបុគ្គលដែលចង់ឲ្យគេដឹងហ្នឹងអាហ្នឹងវាទៅជាវាទៅជាប្រាថ្នាច្រើនហើយវាមិនមែនទៅប្រាថ្នាតិចទេហោះតែចង់ប្រកាសថាខ្លួនឯងនឹងប្រាថ្នាតិចហើយញោមអីមុំមុំបានអាត្មាប្រាថ្នាតិចហើយឥឡូវហ៎ចង់ច្រើនតិចចឹងហ្នឹងណាដល់ថាអញ្ចឹងចង់គេថែមទៀតឯនោះមែនទេនេះគ្រាន់តែប្រាប់ល្បិចកិលេសនេះឯកលេសនឹងនៅឯណានៅក្នុងយើងទាំងអស់គ្នានឹងក៏អញ្ចឹងដែរមានព្រះអរហន្តមួយទៀតនោះអរហន្តកោហកដែរសបោព្រះអរហន្តកោហកហ្នឹងណានឹងតបោះទេតបោះប៉ុន្តែធ្វើខ្លួនឯងដូចជាអ្នកបានឈានអីចឹងហើយកដុំពីរម្នាក់យកមាសយកទៅផ្ញើចឹងណាដល់យកទៅផ្ញើហើយនោះគិតទេមាសប៉ុណ្ណេះបើទៅរកប្រពន្ធល្មមហ្នឹងណាប៉ុន្តែធ្វើមិនខ្មិចកុំឲ្យម្ចាស់គេដឹងថាអញយកហើយមាសកប់នឹងក្រោមក្រែរបស់តបោះហ្នឹងតបោះនឹងអាស្រមហ្នឹងតែចឹងលោកធ្វើទូលាអត់តាន់កាន់មាសហ្នឹងទៅទេណាតាន់កាន់មាសហ្នឹងទៅទេហើយហើយកដុំពីរនោះថាវាຕົកចិត្តអូយຕົកចិត្តលោកម្ចាស់នឹងណាលោកម្ចាស់តាបោះនឹងណាថាជាអ្នកបានឈានហើយធ្វើឲ្យគេຕົកចិត្តដល់ទៅផ្ទះគេចុះមកវិញធ្វើដើរឲ្យប៉ះអារងស្បូវគេនឹងដើម្បីឲ្យជាប់ស្បូវនឹងភ្នួងសក់នេះដើរទៅបានមកសទុះបែរមកវិញហិចលោកម្ចាស់មិនមកវិញហើយអាត្មាទៅមិញនឹងវាដោយស្បូវមករសៃក្រែងលោកវាបាបយកមកឲ្យវិញហ្នឹងហើយហើយបានគេទៅសារទៅអូយលោកម្ចាស់ប្រាថ្នាតិចណាស់នោះសូមបីស្បូវមរសៃក៏មិនហ៊ានយកដែរមែនទេស្បូវមរសៃមិនហ៊ានយកទៅទេគ្រាន់តែយកស្បូវយកមកឲ្យវិញទៅជីកមាសយកបដាយហ្នឹងហើយដល់នោះហើយសួរថាចាំមាសខ្ញុំណាមាសនៅហ្នឹង
chưa chưa tốc chất chứ tốc bạn tới yôm mong yôm bên đây ớt ớt đai sman tha tao bỏ nó nẹt vô đây vô ấy bơ sbâu mà sai vô phỏng rương ấy tụi yôm mê nó à sbâu mê nà vô cái vô yôm mê chăng á mê nè nâng à chăng bạn là tha nâng nè nè sẽ đập thua yu yu tới nhận nhom chia thà là nông quân và xong dân chia thà là bao nơi thà ớt miên từ con đặc kỳ cái cây vì ca ấy dân mấy tôi chụp lục lục nhà ba lấy ớt cứ thay chi một con nứng nứng thần nè nè nứng miên sẽ thiệp bật bạc cả nè đây đó là dùng đà rôm khởi những chùa Prampurisat để chùa Prampurisat Prampurisat đây xua rương đăng dân tức xua thà cho nãy nhà nâng là nè nhà nâng tập bỏ ấy cái này chúng ta bỏ nâng vô đăng ấy.